ចង់សម្រាប់ខ្ញុំវិញគឺខ្ញុំក៏ចង់ផ្ដល់យោបល់ផងដែរតើតើទៅនឹងប្រទេសកម្ពុជារបស់យើងបើសិនជាអាចយើងកាន់តែគៀកស្និទ្ធជាមួយនឹងប្រទេសមហាអំណាចដូចជាអាមេរិកដែលជាប្រទេសជាធិបតេយ្យហើយប្រទេសរបស់យើងក៏ជាធិបតេយ្យដែរអញ្ចឹងបើយើងបានគៀកខ្សែគ្នាជិតស្និទ្ធជាមួយគ្នាកាន់តែខ្លាំងអានេះក៏ជារឿងមួយដែរល្អផងដែរជាការពិតណាស់យើងមានទំនាក់ទំនងល្អជាមួយនឹងចិនក៏មានទំនាក់ទំនងល្អវីដេអូនេះដែរគឺខ្ញុំនឹងនិយាយទាក់ទងទៅនឹងប្រទេសឥណ្ឌូនេស៊ីប្រទេសឥណ្ឌូនេស៊ីគឺជាប្រទេសមួយដែលធំមែនទែនដែលមានទំហំផ្ទៃដីប្រជុំកោះជាច្រើនកោះច្រើនបង្កើតបានទៅជាប្រទេសមួយដែលមានទំហំធំបំផុតមួយនៅក្នុងតំបន់អាស៊ីអាគ្នេយ៍របស់យើងប្រទេសនេះគឺមានទំហំផ្ទៃដីរហូតដល់1លាន904,569គីឡូម៉ែត្រការ៉េប្រជាជនវិញក៏ច្រើនផងដែរប្រទេសនេះមានប្រជាជនរហូតដល់7.300លាននាក់នោះរហូតដល់280លាននាក់បើគិតនៅឆ្នាំ2024និង2025និយាយទៅអឺខ្ញុំលើកឡើងតទៅនឹងវីដេអូនេះដែរគឺចង់ផ្ដោតសំខាន់ទៅលើប្រទេសឥណ្ឌូនេស៊ីហ្នឹងឯងគឺដែលជាប្រទេសមួយសម្បូរទៅដោយធនធានសម្បូរទៅដោយថាសេដ្ឋកិច្ចរឹងមាំហើយនិងវិស័យការពារយោធាហ្នឹងក៏ខ្លាំងផងដែរបាននិយាយអំពីវិស័យការពារជាតិវិញអឺថ្មីថ្មីនេះដែរគឺតកតទៅនឹងវិស័យការពារជាតិប្រទេសឥណ្ឌូនេស៊ីក៏បានគឺថាតកតទៅនឹងអាមេរិកគឺមានការបូករួមចូលគ្នាគឺមានការសហការប្រតិបត្តិការជាមួយគ្នាហ្នឹងជាមួយនឹងប្រទេសឥណ្ឌូនេស៊ីហ្នឹងជាមួយនឹងអាមេរិកគឺមានការពូដៃគ្នាជាខ្លាំងពង្រឹងសហប្រតិបត្តិការការពារជាតិជាមួយគ្នាហ្នឹងគឺរឹងមាំមែនទែនទៅនេះគឺឆ្លាតបើនិយាយទៅគឺឆ្លាតមែនទែនសម្រាប់អាមេរិកវិញគឺមានការជ្រោមជ្រែងហើយនឹងជួយធ្វើទំនើបកម្មយោធាហ្នឹងទៅដល់ប្រទេសឥណ្ឌូនេស៊ីគឺខ្លាំងមែនទែនគឺមានការផ្ដល់និងការគាំពារច្រើនទៅដល់ប្រទេសឥណ្ឌូនេស៊ីអញ្ចឹងវីដេអូនេះហើយដែលខ្ញុំចង់លើកឡើងទាក់ទងទៅនឹងភាពឆ្លាតវៃរបស់មេដឹកនាំឥណ្ឌូនេស៊ីគឺប្រធានាធិបតីលោកប្រាបូវ៉ូស៊ូប៊ីយ៉ាតូដែលលោកទើបតែឡើងដឹកនាំប្រទេសផងដែរប៉ុន្តែលោកមានភាពឆ្លាតវៃនៅពេលណាដែលវិស័យការពារជាតិរបស់ឥណ្ឌូនេស៊ីនឹងគឺរឹងមាំប្រទេសចិនហ្នឹងក៏មានការខ្លាចរអាទៅលើប្រទេសឥណ្ឌូនេស៊ីផងដែរបើទោះបីជាប្រទេសចិនគឺជាប្រទេសមហាអំណាចមួយគឺថាធំបំផុតបន្ទាប់ពីអាមេរិកមហាអំណាចសេដ្ឋកិច្ចក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏នៅតែមានការគឺថាញញើតខ្លះដែរទៅលើប្រទេសឥណ្ឌូនេស៊ីដោយសារតែប្រទេសឥណ្ឌូនេស៊ីហ្នឹងក៏មិនមែនជាប្រទេសដែលតូចតាចនៅក្នុងតំបន់ផងដែរនេះហើយគឺជាចំណុចដែលខ្ញុំចង់លើកឡើងទាក់ទងទៅនឹងភាពឆ្លាតវៃរបស់មេដឹកនាំប្រទេសឥណ្ឌូនេស៊ីហ្នឹងឯងចំណុចទី2គឺខ្ញុំចង់លើកឡើងទាក់ទងទៅនឹងទំនាក់ទំនងសេដ្ឋកិច្ចហើយនិងធម្មពលប្រទេសឥណ្ឌូនេស៊ីគឺជាប្រទេសមួយដែលសម្បូរទៅដោយការផលិតធម្មពលដែលកកើតឡើងវិញមានន័យថាគឺជាប្រទេសដែលផលិតធម្មពលដែលកកើតឡើងវិញគឺច្រើននៅក្នុងតំបន់ផងដែរសម្រាប់ប្រទេសឥណ្ឌូនេស៊ីក៏ជាប្រទេសមួយសម្បូរទៅដោយរ៉ែធម្មជាតិនិងរ៉ែដែលសំខាន់សំខាន់ដែលកម្រសម្រាប់ពិភពលោកជាពិសេសគឺរ៉ែដែលទាក់ទងទៅនឹងការផលិតអគុយអគ្គិសនីផលិតឡានអគ្គិសនីជាដើមគឺរ៉ែនីកែលដែលប្រទេសនេះគឺមានរ៉ែនីកែលនេះច្រើនមែនទែនដូច្នេះហើយគឺគេធ្វើសហប្រតិបត្តិការឬក៏ពាណិជ្ជកម្មជាមួយនឹងប្រទេសអាមេរិកដែលប្រទេសអាមេរិកហ្នឹងក៏ត្រូវការធម្មពលត្រូវការការយករ៉ែទាំងអស់ហ្នឹងយកទៅផលិតអគុយអគ្គិសនីជាដើមក្នុងការផលិតឡានអគ្គិសនីនៅក្នុងប្រទេសរបស់ខ្លួននេះហើយគឺជាការសហប្រតិបត្តិការជាមួយគ្នាមានថាប្រទេសមួយគឺផ្ដល់ប្រយោជន៍ឲ្យគ្នាទៅវិញទៅមកហើយក៏ធ្វើឲ្យមានការទំនាក់ទំនងយ៉ាងល្អជិតស្និទ្ធបំផុតជាមួយនឹងប្រទេសមហាអំណាចពិភពលោកដូចជាអាមេរិកជាដើមចំណុចទី3ដែលខ្ញុំចង់លើកឡើងទាក់ទងទៅនឹងនយោបាយការបរទេសនិងតុល្យភាពអំណាចប្រទេសឥណ្ឌូនេស៊ីគឺជាប្រទេសមួយដែលមិនចូលបក្សសម្ព័ន្ធនោះទេបងប្អូនមានន័យថាឯករាជ្យគឺមិនចូលបក្សសម្ព័ន្ធមួយណានោះទេដូចជាប្រទេសកម្ពុជាយើងផងដែរគឺមិនចូលបក្សសម្ព័ន្ធមួយណានោះទេដូចជាថាទៅខាងអាមេរិកក៏មិនមែនទៅខាងចិនក៏មិនមែននោះដែរមានថាយើងអព្យាក្រឹតគឺនៅកណ្ដាលអញ្ចឹងប្រទេសឥណ្ឌូនេស៊ីក៏ដូចគ្នាដែរគឺជាប្រទេសមួយដែលមិនចូលបក្សសម្ព័ន្ធមួយណានោះទេហើយនៅកណ្ដាលប៉ុន្តែអីដែលយើងគួរឲ្យកត់សម្គាល់នោះគឺតកតងទៅនឹងការដែលធ្វើសហប្រតិបត្តិការជាមួយគ្នាដូចជាការធ្វើទំនើបកម្មយោធាជាមួយគ្នាហ្នឹងគឺយើងកត់សម្គាល់ឃើញថាទោះបីជាមិនចូលបក្សសម្ព័ន្ធដែរក៏ប៉ុន្តែគេនៅតែជិតស្និទ្ធជាមួយប្រទេសប្រជាធិបតេយ្យដែលជាប្រទេសដែលមហាអំណាចនៅលើពិភពលោកដូចជាអាមេរិកនឹងជាដើម ហើយសម្រាប់អាមេរិកវិញក៏មានភាពឆ្លាតវៃផងដែរនៅក្នុងការសហនៅក្នុងការចាប់ដៃគ្នាឬក៏សហប្រតិបត្តិការជាមួយគ្នាជាមួយនឹងប្រទេសឥណ្ឌូនេស៊ីគឺយើងដឹងហើយថាប្រទេសឥណ្ឌូនេស៊ីគឺជាប្រទេសមហាអំណាចសេដ្ឋកិច្ចនៅក្នុងតំបន់មួយផងដែរនៅក្នុងអាស៊ីអាគ្នេយ៍អញ្ចឹងកាលណាដែលប្រទេសអាមេរិកគឺថាមានទំនាក់ទំនងល្អជាមួយប្រទេសឥណ្ឌូនេស៊ីក៏វាធ្វើឲ្យមានទំនាក់ទំនងល្អរឹងមាំក្នុងតំបន់ហើយក៏ជាការដែលមិនមិនមិនធ្វើឲ្យចិនហ្នឹងគឺថាងាយនៅក្នុងការក្តោបក្តាប់ឬក៏ងាយនៅក្នុងការអឺគឺថាគ្រប់គ្រងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ទាំងមូលទេមានថាអាមេរិកគឺលុបអាចចូលនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហ្នឹងគឺជ្រៅផងដែរហើយក៏ធ្វើឲ្យមានការបែងចែកអំណាចប្លុកកុម្មុយនីសនិងប្លុកប្រជាធិបតេយ្យសរុបមកវិញវីដេអូដែលខ្ញុំចង់លើកឡើងមកតែប្រហែលមកនេះឬក៏ខ្ញុំបានរៀបរាប់មកប្រហែលមកនេះគឺខ្ញុំមានការចាប់អារម្មណ៍ជាខ្លាំងទាក់ទងទៅនឹងប្រទេសដែលមិនចូលបក្សសម្ព័ន្ធមួយណានោះទេក៏ប៉ុន្តែគឺជាប្រទេសមួយដែលឆ្លាតក្នុងការឃើញថានៅពិភពលោកកំពុងតែមានបញ្ហារ៉ាំរ៉ៃដោយសង្គ្រាមដូចជានៅអ៊ុយក្រែនរុស្ស៊ីជាមួយគ្នាកំពុងតែឈ្លានពានគ្នាទៅវិញទៅមកហ្នឹងហើយនឹងប្រទេសជាច្រើនទៀតដូចអ៊ីស្រាអែលកំពុងតែមានបញ្ហាជាមួយអ៊ីរ៉ង់ទៀតដែរហើយនេះហើយគឺជាចំណុចមួយដែលយើងក៏គ្នាគួរតែមើលហើយនឹងជាពិសេសប្រទេសដែលតូចតាចឬក៏មានសេដ្ឋកិច្ចទន់ខ្សោយដូចជាប្រទេសកម្ពុជារបស់យើងហ្នឹងត្រូវតែយកឥណ្ឌូនេស៊ីនេះជាគំរូផងដែរដោយសារថាគេមើលឃើញថាហ្នឹងហើយឥឡូវនេះកំពុងតែមានសង្គ្រាមហើយពិភពលោកកំពុងតែមានការគេហៅថាអាណាធិបតេយ្យមួយដែរអញ្ចឹងគឺគេចាប់ផ្ដើមគៀកទៅដល់ប្រទេសណាមួយដែលអាចការពារខ្លួនបានអញ្ចឹងហើយដែលខ្ញុំចង់លើកឡើងហ្នឹងគឺខ្ញុំចង់សម្រាប់ខ្ញុំវិញគឺខ្ញុំក៏ចង់ផ្ដល់យោបល់ផងដែរទាក់ទងទៅនឹងប្រទេសកម្ពុជារបស់យើងបើសិនជាអាចយើងកាន់តែគៀកស្និទ្ធជាមួយនឹងប្រទេសមហាអំណាចដូចជាអាមេរិកដែលជាប្រទេសប្រជាធិបតេយ្យហើយប្រទេសរបស់យើងក៏ជាប្រទេសដែរអញ្ចឹងបើយើងបានគៀកខ្សែគ្នាជិតស្និទ្ធជាមួយគ្នាកាន់តែខ្លាំងអានេះក៏ជារឿងមួយដែរល្អផងដែរជាការពិតណាស់យើងមានទំនាក់ទំនងល្អជាមួយនឹងចិនក៏មានទំនាក់ទំនងល្អជាមួយនឹងអាមេរិកក៏ប៉ុន្តែខ្ញុំចង់ប្រៀបធៀបគ្នាជាមួយនឹងឥណ្ឌូនេស៊ីនិងកម្ពុជាឥណ្ឌូនេស៊ីគឺជាប្រទេសអព្យាក្រឹតក៏ប៉ុន្តែគេផ្ដោតខ្លាំងផ្សាយយោធាជាមួយនឹងអាមេរិកអញ្ចឹងយើងដូចគ្នាផងដែរយើងអាចធ្វើបានដូចគ្នានេះហើយគឺខ្ញុំចង់លើកឡើងតាមចំណុចមួយនេះហើយបើសិនជាអាចគឺខ្ញុំនឹងគាំទ្ររដ្ឋាភិបាលរបស់យើងឲ្យគៀកស្មាជាមួយនឹងប្រទេសមហាអំណាចដូចជាអាមេរិកហ្នឹងហើយវីដេអូនេះគឺខ្ញុំសរុបមកគឺខ្ញុំចង់លើកឡើងពីចំណុចខ្លះៗមួយចំនួនទាំងអស់ហ្នឹងហើយដើម្បីបងប្អូនអរគ្នាបានទទួលស្ដាប់នឹងឮហើយនឹងពិចារណារបស់គ្នាតើអីដែលខ្ញុំបានលើកឡើងហ្នឹងគឺជារឿងដែលត្រឹមត្រូវដែរឬទេបាទសូមអរគុណ។